បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបាទរ៉េមីងនឹងលើកយករឿងមួយដែលមានចំណងជើងថា នេះ លួច ជារឿង ស្នេហ៍ក្នុង រ៉ាវស្នេ ចិត្ត ហាក្មេងខ្ចី បាទបងប្អូន រវាង ចូលចិត្តវីដេអូនេះ ជាមួយនឹងបរិ សូម សុ ចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនរបៀបចូលមើលបានភ្លាមភ្លាមៗ គាត់ តោះ ជាមិត្តភ កុំឲ្យ ក្តិ ខាត់ពេលយូរ ជិតស្និទ្ធជាមួយនឹងបងប្រនីតែនាងបែរជាមានអារម្មណ៍លង់ បាទ ស្នេហ៍ សម្រាប់ ទាំង ការ ខ្លួន ចូលមើលរឿងនេះ នៅក្មេង វាគ្មានអីពិបាកទេបងប្អូនចូល Telegram មកនេះ Telegram របស់បងប្អូនមកហើយចុចកន្លែង search ហើយយើង search ថាព្រះព្រះច័ន្ទអស់ស្ដង់គុតនេះបងប្អូននឹងឃើញអានេះហើយចុចមកនេះ admin បានតម្លាក់មកគុកហ្នឹងនេះរឿងហ្នឹងឯងលួចស្នេហ៍ក្នុងចិត្តចុចនេះមកហើយវានឹងនាំយើងចូលទៅកាន់ link មួយទៀតនេះអញ្ចឹងរឿងហ្នឹងវាទៅបញ្ចេញទេបាន3ភាគបងប្អូនបាទវីដេអូហ្នឹងខ្ញុំមានប៉ុណ្្នឹងទេបងប្អូនចូលចិត្តសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ។